ិតមែនតែកងតោបកម្ពុជាតិចអាវុធតូចតាចទុនខ្សោយតែយើងមានសមត្ថភាពដើម្បីការពារជាតិយើងចំណុចនេះជាចំណុចដែលយើងត្រូវក្តាប់ឲ្យចោះឧទាមទីក្រុងឧទាមក្នុងប្រទេសពិតប្រកបណាស់យើងមិនយល់ព្រមឲ្យឧទាមទាំងទីក្រុងទាំងឧទាមក្នុងប្រទេសផ្ដួលរំលំរដ្ឋបានទេសូម្បីតែនៅប្រទេសបារាំងបច្ចុប្បន្នក៏ដាក់ប្រកាសប្រទេសដាក់ក្នុងគ្រាមានអាសន្នដើម្បីទប់ស្កាត់នៅចលនាអាវលឿងអាវកាក់ពណ៌លឿងហេតុអ្វីបានបារាំងអាចធ្វើបានតែកម្ពុជាមិនអាចធ្វើបានប្រទេសដទៃយើងនៅទីនេះក្រន់តែការពីរដ្ឋប្រទេសខ្លះគេហ៊ានប្រើកងទ័ពទៅដណ្ដើមយករដ្ឋគេអាចធ្វើបានហើយគ្មានបញ្ហាទៀតបងហើយសម្រាប់យើងក្រន់តែការពីរដ្ឋបែរជាមានឈ្មោះថាជាជួនប្រជាការវាមិនយុត្តិធម៌ទេនៅលើលោកកិច្ចនេះ